លោកកឹមសុខចង់ដឹងថានៅពេលដែលលោកលឺដំណឹងនៃការលាលែងរបស់លោកសំរងស៊ីពីប្រធានគណៈបក្សសង្គ្រោះជាតិផងពីសមាជិកបកផងតើលោកប្រតិកម្មរបស់លោកភ្លៀមលោកយល់ឃើញយ៉ាងណាក្នុងនាមលោកជាអ្នកឃ្លាំមើលស្ថានភាពនយោបាយនៅកម្ពុជាបាទខ្ញុំមិនភ្ញាក់ផ្អើលដូចគេទេសម្រាប់ខ្ញុំវាជារឿងឆ្លាតរបស់លោកសំរងស៊ីទៅវិញក្នុងកលតិស័កហ្នឹងគាត់ហ៊ានលាលែងចេញពីប្រធានបកបានន័យថាគាត់ទុកឲ្យមានពេលគ្រប់គ្រាន់សម្រាប់គណៈបក្សសង្គ្រោះជាតិហ្នឹងទៅរើសប្រធានថ្មីដែលអាចដឹកនាំនៅក្នុងនិមិត្តរូបរួមកម្លាំងរវាងលោកសំរងស៊ីនិងលោកកឹមសុខាប្រសិនបើលោកសំរងស៊ីបានលាលែងក្នុងពេលនេះណាហើយគាត់រុញរហូតទៅដល់គេធ្វើវិសោធនកម្មច្បាប់ថ្មីឆ្លងសភាហើយគេអនុម័តហើយគេរុញទៅដល់គោលដៅនៃការអនុវត្តគេហើយបានន័យថាគាត់នឹងត្រូវបានបណ្ដឹងចេញពីបកនៅពេលនោះបកមានរូបភាពមួយបថុញញញអះសម្រាប់រើសប្រធានថ្មីក្នុងរូបភាពបថុញញញបែបហ្នឹងណាប្រសិនបើគាត់មិនលាលែងនៅពេលនេះណានឹងមានរូបភាពបថុញញញបែបនោះបានន័យថាច្របល់នៅក្នុងបកពីព្រោះលោកសំរងស៊ីនឹងត្រូវគេបណ្ដឹងចេញពីបកតាមច្បាប់ពេលដែលមានច្បាប់ហ្នឹងណាដូច្នេះបើតែគាត់ក្នុងលក្ខខណ្ឌដែលគេបណ្ដឹងចេញពីបកតាមច្បាប់នោះវាអាចមានរូបភាពដោយគណៈបកហ្វុនស៊ុនពេជ្រមានរូបភាពដោយគណៈបកប្រជាធិបតេយ្យសេរីនិយមព្រះពុទ្ធសាសនាចាំមិនបាទរូបភាពដែលគេអាចរើសប្រធានថ្មីមួយតាមបំណងរបស់គេហើយកុំភ្លេចកាលណាក្នុងរូបភាពបែបហ្នឹងលោកកឹមសុខាក៏មិនទៀងដែរពីព្រោះតែគាត់មានជាប់បណ្ដឹងនៅក្នុងតុលាការហើយលោកកឹមសុខាក្នុងជំហរនយោបាយរបស់គាត់រឹងមាំទៀតក្នុងពេលចុងក្រោយគាត់ជជែកមិនតាមសំណើអ្វីដែលគេស្នើទេដូច្នេះការរុញលោកសំរងស៊ីចេញគេចង់បានលោកកឹមសុខាឡើងក៏ប៉ុន្តែក្នុងករណីលោកកឹមសុខាឡើងហើយមិនធ្វើនៅតាមអ្វីដែលជាបំណងរបស់គេការចង់បានរបស់គេដូច្នេះរឿងលោកកឹមសុខាអាចជារឿងទី2បន្ទាប់ក្នុងលក្ខខណ្ឌបែបហ្នឹងបើលោកសំរងស៊ីមិនព្រមលាលែងទេគណៈបកនឹងមានបញ្ហាធំបញ្ហានៅត្រង់ថាប្រធានត្រូវគេបណ្ដឹងចេញហើយបណ្ដឹងចេញហើយគឺក្នុងលក្ខខណ្ឌមួយបថុញញុចដោយខ្ញុំប្រើពាក្យអំបញ្ញមិញគឺច្របូកច្របល់មែនទែននៅក្នុងរូបភាពបែបហ្នឹងគេអាចទិញអ្នកណាម្នាក់នៅក្នុងបកហ្នឹងហើយមិនពិបាកទេក្នុងការធ្វើបែបហ្នឹងគឺថាគេអាចធ្វើអ្នកណាម្នាក់ទិញអ្នកណាម្នាក់អញ្ចឹងទៅឲ្យឡើងធ្វើប្រធានបកហើយសមាជិករបស់គេក៏ស្រួលទៀតដូចយើងឃើញដែរគេធ្វើសមាជិកសម្រាប់គំតិចគណៈបកប្រជាធិបតេយ្យសេរីនិយមព្រះពុទ្ធសាសនារបស់លោកតាសឿនសានពីមុនគណៈបកហ្វុនស៊ុនពេជ្រពីមុនគេដាក់តែកម្លាំងពាត់ជុំវិញមកគេដាក់តែគ្នាគេ 10,000 អ្នកមកគឺធ្វើសមាជិកចេញប្រធានថ្មីមួយដែលគេអាចបញ្ជាបានភ្លាមដូច្នេះខ្ញុំមើលឃើញថាកាលណាក្នុងលក្ខខណ្ឌបែបហ្នឹងលោកសំរងស៊ីហ៊ានលាលែងបានន័យថាទុកពេលគ្រប់គ្រាន់ទម្រាំតែច្បាប់នឹងវាចេញទុកពេលគ្រប់គ្រាន់ឲ្យគណៈកម្មការនយោគណៈកម្មការចិនត្រៃនៃគណៈបកហ្នឹងជជែកគ្នាសម្រាប់រើសប្រធានថ្មីហើយប្រធានថ្មីហ្នឹងធ្វើកិច្ចការនៅក្នុងនិមិត្តរូបសម្ព័ន្ធភាពដែលមានប្រជាប្រិយរួចហើយរវាងលោកសំរងស៊ីនិងលោកកឹមសុខាស្ដាប់ទៅលោកគ្រប់គ្រងការលាលែងរបស់លោកសំរងស៊ីខ្ញុំគ្រប់គ្រងការលាលែងហ្នឹងពីព្រោះមានតែការលាលែងបែបហ្នឹងទេប្រសិនបើមិនលាលែងឲ្យច្បាប់ហ្នឹងចេញគេនឹងដេញគាត់ចេញពីបកក្នុងរូបភាពច្បាប់